លាជឿលោកគ្រូ កូនមេរៀនជូនលោកគ្រូ មេរៀនទី44 រឿងឪពុកនិងកូន10លាតើលក់អំណាន។ ចាយូរលង់ណាស់មកហើយ មានបុរសម្នាក់និងកូន10លាទៅលក់អាចា ទៅដល់ភូមិមួយ ឮគេថាមានលាមិនជិះ បែរជាដឹកទៅវិញ។ ឪពុកក៏ឲ្យកូនជិះ ហើយគាត់ជាអ្នកដើរទៅបានបន្តិច ក៏ឮគេថាខ្លួនចាស់ហើយមិនជិះ បែរជាឲ្យកូនជិះ ជិះទៅវិញ។ ក៏អេឪពុកក៏ឡើងជិះលា ហើយឲ្យកូនដើរវិញ។ ដើរបានបន្តិច ក៏ឮតាចាស់ម្នាក់និយាយថា កូននៅក្មេងមិនឲ្យជិះ បែរជាខ្លួនចាស់ជិះលាទៅវិញ។ ឪពុកក៏ឪពុកនិងកូនក៏ឡើងជិះទាក់លាទាំងពីរនាក់។ អ្នកស្រុកឃើញក៏ថាលាជិះលាមួយជិះនេះពីរនាក់ ធ្វើឲ្យលាតាមមិនចង់រួច។ ទាំងពីរនាក់ក៏ឡើងក៏នាំគ្នាស្រែងលាវិញម្ដង លុះស្រែកសែងសែងដល់ស្ពានមួយ ទម្ងន់ក៏សង្កត់ខាងកូន កូនទ្រាំមិនបាន ក៏ទម្លាក់ចុះស្នែង ទម្លាក់ស្នែងចោល ទម្លាក់ស្នែងចោល លាក៏លំមៀល ធ្លាក់រមៀល ធ្លាក់រមៀលចុះក្នុងទឹកបាត់ទៅ។ ជំរាបលាលោកគ្រូ អូនជំរាបលាលោកគ្រូ។